ជំរាបសួរបងប្អូនអរគ្នាតោះយើងស្វាគមន៍ត្រឡប់មកវិញមកកាន់ YouTube Channel របស់ Mike នៅក្នុងថ្ងៃនេះយើងនឹងបន្តទៅសិក្សាអំពី ventilator alarm មានន័យថាតើមាននឹងអីកើតឡើងបានធ្វើឲ្យម៉ាស៊ីន ventilator របស់យើង alarm វីរ៉ូអញ្ចឹងណាកាលពីវីដេអូមុនយើងបាននិយាយគ្នាអំពី high pressure alarm ដែលសំដៅទៅលើការកើនឡើងសម្ពាធនៅក្នុងផ្លូវខ្យល់ឬក៏ទៅយោឬក៏យើងហៅថា sequence នាំខ្យល់ឬក៏នាំ volume ខ្យល់ហ្នឹងពីម៉ាស៊ីនទៅកាន់សួតរបស់អ្នកជំងឺអញ្ចឹងណាតែក្នុងករណីនេះគឺយើងយកអំពី low pressure alarm វិញតើពេលណាដែលធ្វើឲ្យម៉ាស៊ីនហ្នឹងរោទៅជា low pressure alarm អញ្ចឹងយើងទៅមើលទាំងអស់គ្នាអញ្ចឹង low pressure alarm វាសំដៅទៅលើគេបញ្ជាក់ថាម៉ាស៊ីនហ្នឹងគឺនាំសម្ពាធទៅដល់នាំសម្ពាធទៅដល់សួតហ្នឹងវាទាបមានសម្ពាធទាបមែនទែនទៅដល់សួតយើងសាកគិតមើលនៅពេលដែលយើងនិយាយពី high pressure alarm មានថាមានអីស្ទះអញ្ចឹងនៅពេលដែលមានរបស់អីមួយស្ទះវាធ្វើឲ្យខ្យល់ដែលនាំពីម៉ាស៊ីនទៅកាន់អ្នកជំងឺចូលអត់រហូតទេអញ្ចឹងនៅពេលដែលខ្យល់នាំពីម៉ាស៊ីនចូលអ្នកជំងឺអត់រហូតវានឹងតឹងទៅហើយវាទៅជា high pressure ដែលវាធ្វើជាសម្ពាធនឹងកើនឡើងខ្លាំងចុះបើសិនបើយើងគិតទៅលើ low pressure វិញតើមានអីកើតឡើងអញ្ចឹងបើយើងគិតទៅអាចដោយសារតែតើអាចរបូតអត់តើទៅយោដង្ហើមអាចរបូតពី intubation បើអ្នកជំងឺអត់តើមានអីកើតឡើងអញ្ចឹងបានគេនិយាយថា low pressure alarm គឺកើតឡើងនៅពេលដែលភាពហ្នឹងគឺធ្លាក់ចុះទាបជាងកម្រិតធម្មតាហើយជាទូទៅវាកើតមាននៅពេលដែល system មានន័យថាម៉ាស៊ីនភ្ជាប់ជាមួយនឹងអ្នកជំងឺតាមរយៈ sequence តាមរយៈ intubation ហ្នឹងវាត្រូវបានបាត់បង់ឬវាត្រូវបានរបូតឬក៏វាត្រូវបានធ្លាយឧទាហរណ៍ថាទៅយក sequence ធ្លាយឬក៏ទៅយក sequence ហ្នឹងរបូតពីសង intubation ឬក៏សង intubation ហ្នឹងត្រូវបានសដកពីមាត់អ្នកជំងឺដែលធ្វើឲ្យសម្ពាធដែលនាំពីម៉ាស៊ីនហ្នឹងទៅកាន់អ្នកជំងឺវាធូរខ្សុយវាសក់ទៅខ្សុយអញ្ចឹងណាវាអត់មានអីតឹងឬក៏វាអត់មានសម្ពាធជាធម្មតានៅពេលដែលខ្យល់ចូលក្នុងសម្ពាធវាមាន alveol វាមានsurfactant វាមាន pressure ផ្សេងៗដើម្បីរក្សាកុំឲ្យសួតនឹងរីករួមខ្លាំងពេកអញ្ចឹងណាអញ្ចឹងនៅពេលដែលមានតែទាំងអស់ហ្នឹងថែរក្សាសួតកុំឲ្យរួមខ្លាំងពេកវាបង្កើតទៅជាសម្ពាធហើយនៅពេលដែលខ្យល់ចូលដូចពេលប៉ោងអញ្ចឹងនៅពេលដែលយើងផ្លុំទៅវាបង្កត់ជាតឹងហើយអញ្ចឹងវាមាន pressure ហើយប៉ុន្តែនៅពេលដែលពេលប៉ោងបែកពេលប៉ោងធ្លាយអញ្ចឹងវាធ្វើឲ្យខ្យល់ហ្នឹងវាចេញវាធូរចឹងតែអញ្ចឹងណាអញ្ចឹង low pressure alarm វារបៀបហ្នឹងប៉ុន្តែវាមិនសំដៅទៅលើ RVO ទេប៉ុន្តែវាសំដៅទៅលើទៅយក intubation ឬក៏ទៅយក sequence ឬក៏ system ណាមួយនៅក្នុង machine ventilator ឬក៏អ្នកជំងឺហ្នឹងត្រូវបានរបូតសុងឬក៏អីចឹងទៅអញ្ចឹងអ្វីដែលគេនិយាយនៅពេលដែល alarm នៅពេលដែល ventilator alarm យើងត្រូវ check ទៅលើអ្នកជំងឺមុនគេអញ្ចឹងនៅពេលដែលការដោះស្រាយនៅពេលដែលយើងឃើញ alarm បែបហ្នឹងគឺយើងត្រូវតែ manual ventilate មានន័យថាយើងផ្ដាច់ពីម៉ាស៊ីនហើយយើងចាប់ផ្ដើមសប់ដង្ហើមខ្លួនឯងយើងស្ដាប់យើងយក ambu bag យើងមកភ្ជាប់ជាមួយនឹង intubation ហើយយើងសប់មកដើម្បីឲ្យដឹងច្បាស់ថាតើមានបញ្ហាមកពីសង intubation ក្នុងអ្នកជំងឺឬក៏មកពីម៉ាស៊ីនអញ្ចឹងអ្វីក៏ដោយយើងត្រូវផ្ដោតទៅលើអ្នកជំងឺមុនយើងត្រូវដល់យើងជួបអ្នកជំងឺ assessment សិនអញ្ចឹងនៅពេលដែលសងអត់មានបញ្ហាទេអ្នកជំងឺអាចនឹងមានសុវត្ថិភាពហើយព្រោះយើងអាចសប់ខ្យល់សបនិមិត្តឲ្យគាត់បានប៉ុន្តែបើសិនបើអ្នកជំងឺមានបញ្ហាអាចថារបូតសងឬក៏ធ្លាយឬក៏បែកballoon ដែល inflate ETT ហ្នឹងណាអញ្ចឹងវាធ្វើឲ្យយើងពិបាកនៅក្នុងការជួយសង្គ្រោះអ្នកជំងឺអញ្ចឹងទៅតែនៅពេលដែលអ្នកជំងឺរបស់យើង make sure ថាអ្នកជំងឺរបស់យើងអត់មានបញ្ហាណាទេតាមរយៈ manual ventilate យើងស្ដាប់ដង្ហើមស្ដាប់អីទៅខ្យល់ចូលនៅពេលដែលយើងចូលបាត់អញ្ចឹងទៅយើងអាចគិតថាមកពីម៉ាស៊ីនអញ្ចឹងយើងត្រូវ check ទៅលើម៉ាស៊ីនម្ដងអញ្ចឹង low pressure alarm សំដៅទៅលើ alarm ទាំងឡាយណាដែលបណ្ដាលមកពីការរបូតឬក៏ការលេចធ្លាយនៅក្នុង system ទាក់ទងជាមួយនឹង machine ventilator ទៅកាន់អ្នកជំងឺអញ្ចឹងនេះគឺជា alarm មួយដែលមាននៅក្នុង alarm ជាច្រើនហើយអ្វីដែលយើងជាការរៀបរាប់បន្ថែមទៀតហ្នឹងគឺយើងរៀបចំឡើងនៅពេលដែល peak inspiratory pressure ដែលយើងដឹងហើយថា PIP ធ្លាក់ទាបជាងកម្រិតធម្មតាហើយជាធម្មតាគឺ PIP ហ្នឹងគេសេពចន្លោះពី5ទៅ10អញ្ចឹងនៅពេលដែលវាទាបជាងហ្នឹងគឺវាបង្កើតឲ្យមានថា low pressure alarm អញ្ចឹងអ្នកជំងឺនៅពេលដែលមានបញ្ហាទាំងអស់ហ្នឹងយើងត្រូវ ventilate manually យើងត្រូវយកអស់មួយ bag យកមកសប់ដង្ហើមហើយយើង make sure ថាអ្នកជំងឺរបស់យើងមិនមានបញ្ហាណាទេសុង intubation ចូលទៅក្នុងអ្នកជំងឺមិនមានបញ្ហាណាទេហើយបន្ទាប់ពីយើង check ទៅលើអ្នកជំងឺមិនមានបញ្ហាអីហើយយើងត្រូវ check ទៅលើ machine ventilator យើងម្ដង
អរគុណបងប្អូនទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូបន្ទាប់ញ៉ាំពី low volume alarm អញ្ចឹងកុំភ្លេចណាចែករំលែកទៅកាន់មិត្តភ័ក្តិទាំងអស់គ្នាហើយនឹង subscribe channel YouTube របស់យើងផងអរគុណ